Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Bapak muslim tengah jati serlai. Nak nong mirin nikah rebah jut kain ni. ចំសំលឹកយកការបំរាមរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមមួយជុំវិញការជួសស្តីដណ្ដឹងចំពោះស្ត្រីណាហើយដែលជាប់ពាក់ព័ន្ធនឹងការស្តីដណ្ដឹងរបស់គេហើយឬក៏ជាប់គូដណ្ដឹងរបស់គេហើយរ៉ាស៊ូលឡោះសល្លឡោះបានមានប្រសាសន៍ថាឡាយាហ្វទូបុរ៉ាយូលូអាឡាខិតបាអាខីហ៊ីហត្តាយ៉ានគីហាអូយ៉ាស្រុកហត្តានេះមានបញ្ជាក់នៅក្នុងគីតាបអលប៊ូខារី មានន័យថាបុគ្គលម្នាក់ឬក៏បរិយាមម្នាក់មិនអាចចូលស្តីដណ្ដឹងទៅលើការស្តីដណ្ដឹងរបស់ពុំមួយរបស់វាទេលុះត្រាតែគេរៀបការឬក៏គេបញ្ឈប់ការរៀបការនៅក្នុងប្រសាសន៍នេះគឺលោកចំសំដៅទៅលើថាប្រសិនបើស្ត្រីម្នាក់គាត់មានគេចូលស្តីដណ្ដឹងហើយឬក៏ជាប់ពាក់ព័ន្ធនឹងគូដណ្ដឹងរបស់គេហើយដែលខានមិនអនុញ្ញាតឲ្យអ្នកណាមួយចូលស្តីដណ្ដឹងស្ត្រីនោះទៀតទេ ឬក៏សួរនាំទៀតទេព្រោះវាជាការវាជាសិទ្ធមួយដែលគេពាក់ព័ន្ធមានការពាក់ព័ន្ធជាប់ដោយតាហាក់លោកត្រាតែបរិះនោះរៀបការឬក៏បរិះទីមួយរៀបការឬក៏បរិះដែលចូលស្រីដណ្ដឹងដំបូងនោះគឺបោះបញ្ឈប់ទំនាក់ទំនងមានន័យថាបោះបង់ការរៀបការប្រាច់ទំនាក់ទំនងនឹងគ្នាអានឹងបានបរិះទី2ឬក៏អ្នកទី2ទី3នេះគឺមានសិទ្ធក្នុងការចូលស្តីចូលស្រីដណ្ដឹង នៅក្នុងមសាឡានេះយើងសង្កេតឃើញថាវាបានកើតមានមួយចំនួនប៉ុន្តែមិនច្រើនទេសម្រាប់អាណាព្យាបាលរបស់កូនស្រីមួយចំនួនហាក់បីដូចជាមិនយល់អំពីច្បាប់ឬក៏គាត់ធ្វេសប្រហែសចំពោះបញ្ហានេះមានន័យថាកូនរបស់គាត់កូនស្រីរបស់គាត់ជាប់គូដណ្ដឹងជាមួយនឹងអតីតហើយឯកភាពគ្នាហើយ ឬក៏មានការចូលស្តីដណ្ដឹងហើយប៉ុន្តែមិនទាន់បានចម្លើយបដិសេធពីខាងអាណាព្យាបាលរបស់កូនស្រីទេមានន័យថានៅថិតនៅក្នុងការស្តីដណ្ដឹងនៅឡើយបែរទៅជាទទួលយកសំណូមពរការចូលសើបសួររឺក៏ការស្តីដណ្ដឹងរបស់អ្នកទី2ទៀតរូបភាពនេះគឺមិនត្រឹមត្រូវទេព្រោះវាជារឿងមួយដែលកើតឡើងនឹងការអាម៉ាស់ឬក៏កតញ្ញូកូនស្រីរបស់ខ្លួន បញ្ហាទាំងនេះបានជានិវីណែនាំនៅក្នុងច្បាប់សាសនាអ៊ីស្លាមគឺមិនត្រូវធ្វើដូច្នេះទេហើយបរិះដែលចង់ចូលស្តីដណ្ដឹងមានបរិះទី2ដែលចង់ចូលស្តីដណ្ដឹងចំពោះស្ត្រីដែលមានការពាក់ព័ន្ធនឹងការស្តីដណ្ដឹងហើយនោះលុះត្រាតែអ៊ូឡាម៉ាបានបកស្រាយថាប្រសិនបើក្នុងករណីបរិះទី1ដកខ្លួនបញ្ចប់ហើយចាំអ្នកទី2ចូលឬក៏អាចក្នុងករណីថា ប្រសិនបើសុំអ៊ីលិនពីបរិះទី1មានន័យថាបរិះទី1ដែលពាក់ព័ន្ធនឹងការជាស្រីដណ្ដឹងដដែលប៉ុន្តែបរិះទី2សុំសិទ្ធបរិះទី1ក្នុងការចូលស្រីដណ្ដឹងក្រៃលោកគេឲ្យគាត់រូបភាពនេះមានការលើកឡើងរបស់អ៊ូឡាម៉ាថាបើសិនជាបរិះទី1អនុញ្ញាតប៉ុន្តែអនុញ្ញាតដែលផ្ដើមចេញពីទឹកចិត្តរបស់គាត់មិនមែនអនុញ្ញាតតាមរយៈការគម្រាមកំហែង អនុញ្ញាតតាមរយៈការប្រើល្បិចអីផ្សេងៗឬក៏គ្នាមិនខ្មាស់មិនហ៊ានអានេះគាត់បានទេមានន័យថាធម្មតាគេទៅស្នើសុំអញ្ចឹងមានន័យថាបើសិនជាគាត់អនុញ្ញាតបានប៉ុន្តែវាដោយសារការខ្មាស់ហ៊ានម្ល៉េះគេតែអនុញ្ញាតទៅរូបភាពនេះគឺអត់បានទេប៉ុន្តែអ្វីដែលជាការល្អបំផុតបើសិនជាជាប់ពីសិទ្ធរបស់បរិះទី1សិនអានឹងចាំបរិះទី2ជាអ្នកដែរចូលស្តីដណ្ដឹងអានឹងបានស្របទៅតាមច្បាប់របស់សាសនាអ៊ីស្លាម នៅមានអាណាព្យាបាលមួយចំនួនទៀតកូនរបស់ខ្លួនកំពុងតែគាត់ជាប់គូដណ្ដឹងជាមួយនឹងបុគ្គលដែលខ្លួនបានពេញចិត្តបើឯកភាពគ្នាហើយប៉ុន្តែដោយសារបរិះទី2ដែលលឺដំណឹងមកថាជាអ្នកមានជាអ្នកធូរធារទៅជាអ្នកដែលមានមុខមានមាត់ឬក៏ជាអ្នកដែលមានបុណ្យស័ក្តិខ្ពស់ទៅបែរទៅជាប្រើរូបភាពផ្សេងៗដល់មានហេតុផលអីទាំងអស់ផ្នែកបរិះទី1ឬក៏រលះដើម្បី ប្រាច់បរិះទី1ដើម្បីទុកកូនស្រីរបស់ខ្លួននេះឲ្យទៅអ្នកទី2ដែលគិតថាល្អជាងបរិះទី1ដោយសារគេមានជាងដោយសារគេមានបុណ្យស័ក្តិជាងអីជាងរូបភាពទាំងអស់នេះអល់ឡោះហ៊ូស៊ុបហានតាឡាទ្រង់ដឹងចឹងរាល់ការគិតរបស់អ្នកព្យាបាលពេលខ្លះវាមិនប្រកាសថា
បរិទ្ធី2ដែលគិតថាល្អជាងវាមិនអាចនាំសុភមង្គលដល់កូនរបស់ខ្លួនសម្រាប់បរិទ្ធី1ក៏ពេលខ្លះមិនអាចរំលងគាត់បានទេព្រោះការងារទាំងអស់ជាការងាររបស់អាចារ្យម្ចាស់ទ្រង់ដឹងតែយើងទេដែលជាអ្នកបណ្ឌិតដូច្នេះគួរបីនេះអាណាព្យាបាលកុំសំឡឹងមើលតែទៅលើទ្រព្យសម្បត្តិកុំសំឡឹងមើលទៅលើតែបុណ្យស័ក្តិប៉ុន្តែផ្ទុយទៅវិញអ្វីដែលនបីយើងមូហាម៉ាត់សាឡាមលោកបានណែនាំគឺឲ្យសំឡឹងមើលទៅលើសាសនាព្រោះកាលណាមានសាសនាគឺអ្វីនឹងមានតាមក្រោយមានន័យថាបុគ្គលដែលស្ថិតនៅក្នុងការស្រឡាញ់របស់អល់ឡោះពេលនេះគាត់ក្រមែនពេលនេះគាត់ខ្វះជីវភាពមែនពេលនេះគាត់គ្មានបុណ្យស័ក្តិធំមែនប៉ុន្តែការងារនេះប្រសិនបើគាត់ស្ថិតនៅក្នុងសាសនាអ៊ីស្លាមជាអ្នកដែលប្រតិបត្តិត្រឹមត្រូវហើយគួរជ្រើសរើសរបស់បុគ្គលនេះព្រោះវាជាអ្វីដែលនបីយើងមូហាម៉ាត់សាឡាមលោកបានណែនាំចំណុចនេះគឺមានអាណាព្យាបាលមួយចំនួនគឺមានការខកចិត្តយ៉ាងខ្លាំងពីព្រោះគិតថាសង្ឃឹមឬក៏សង្ឃឹមថាឬក៏គិតថាអ្នកទី2នេះគឺជាអ្នកដែលនាំកូនរបស់គាត់ទៅរកសុភមង្គលឬក៏នាំគ្រួសាររបស់គាត់ឲ្យមានមុខមានមាត់តែផ្ទុយទៅវិញវាជារឿងផ្ទុយស្រឡះពីការគិតព្រោះការងារទៅមុខមិនមែនជាការងាររបស់យើងដែលដឹងបានទេប៉ុន្តែផ្ទុយទៅវិញជាការងាររបស់អល់ឡោះសុបហានវតាឡាដូច្នេះកាលណាយើងប្រតិបត្តិតាមអ្វីដែលជាណែនាំរបស់ជាសាសនាអ៊ីស្លាមពោលគឺអ្វីដែលអល់ឡោះណែនាំអ្វីដែលព្យាការីមូហាម៉ាត់សាឡាមលោកណែនាំយើងអនុវត្តតាមតែងតែមានប្រកាសព្រោះអ្វីដែលអល់ឡោះជ្រើសរើសឲ្យដាក់ជាលក្ខណៈច្បាប់ដើម្បីឲ្យបុគ្គលម្នាក់ម្នាក់រៀបចំឬក៏ជ្រើសរើសគ្រួសារទៅតាមគន្លងដែលអល់ឡោះរៀបតឲ្យនោះគឺសិតតែជាប្រការមួយល្អព្រោះអល់ឡោះមិនបានដាក់ច្បាប់មកឬក៏មិនបានកំណត់ដែនកំណត់នៃច្បាប់ណាមួយនោះអាក្រក់នោះទេដូច្នេះសម្រួលអារម្មណ៍ទៅតាមច្បាប់របស់អល់ឡោះពិតជាទទួលបានជោគជ័យជាពិសេសគឺការរៀបការកូនចៅទៅតាមគន្លងសុណ្ណៈរបស់នបីយើងមូហាម៉ាត់ឌុនសុសាឡា هذا وصلى النبي جنا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته